ខ្ញុំមិនមែនជាមនុស្សម្នាក់ដែលចូលចិត្តមើលការប្រកួតប្រជែងសម្រស់ហើយមើលបបរកញ្ញាណាណាទេប៉ុន្តែមានម្នាក់នេះមួយគឺខ្ញុំអត់ស្គាល់គាត់ពេលដែលគាត់កំពុងប្រឡងទេប៉ុន្តែស្គាល់ក្រោយគាត់ប្រឡងជាប់ Miss Cosmo ហ្នឹងណាហើយលក្ខណៈខ្ញុំមើលទៅគាត់គឺជាមនុស្សសាមញ្ញម្នាក់ហើយគាត់តស៊ូហើយគាត់ប្រឹងប្រែងឥឡូវខ្ញុំឃើញគាត់ជោគជ័យគាត់រីកចែងចាំងខ្ញុំសរសើរគាត់មែនទែនព្រោះថាគាត់មិនថាអភិវឌ្ឍខ្លួនឃើញការបង្កើតវីដេអូរបស់គាត់អីប្រសើរជាងមុនឆ្ងាយហើយគាត់បានចូលរួមកម្មវិធីលយទៅលយទៅមានគេស្គាល់គាត់កាន់តែច្រើនមានឈ្មោះបោះសម្លេងល្អគឺសរសើរគាត់ខ្លាំងមែនទែនតែម្ដងចង់និយាយថាកម្រមានអ្នកដែលតស៊ូហើយនេះបែបហ្នឹងណាឃើញការរីកចម្រើនបែបហ្នឹងអញ្ចឹងណាហើយសរសើរគាត់ខ្លាំងមែនទែនសរសើរខ្លាំងហ្មងអត់ដឹងមានពាក្យអីនិយាយក្រៅតែពីសរសើរទេដោយអាវៈអាកន្លែងនេះឈុតចុងក្រោយនេះលយមែនតែនគឺគាត់មកបែប queen តែម្ដងឃើញដូចគាត់ប្រាប់ថានឹងជា walk ចុងក្រោយសម្រាប់ Miss Cosmo របស់គាត់ចឹងណាប៉ុន្តែគាត់នឹង real queen នឹងស្អាតនិយាយទៅទៅសើទឹកចិត្តទៅសើសម្រស់សរសើរកៅកិរិយាសរសើរការប្រឹងលូតលាស់របស់គាត់គឺសរសើរគ្រប់ជ្រុងតែម្ដងហើយគាត់មើលស្អាតទៅស្អាតទៅអរគុណ។